សំណិស្សសត្វសាពលជំនាញស្ដីអំពីអន្តៈ0បាទនៅឯខេមរឌុលគិរីឯកឧត្តមនេតភក្ត្រាដែលជារដ្ឋលេខាធិការនិងជាអ្នកណាំពាកបាទក្រសួងបរិស្ថានអឺបានថ្លែងថាការបង្កើតយុទ្ធនាការបញ្ឈប់ការជួញដូរសត្វប្រេយជាយុទ្ធនាការទី2ក្រមឆាត់នៃយុទ្ធនាការអន្តៈ0គឺមានកົບអំណង3សំខាន់សំខាន់ បាថ្លែងនៅក្នុងសន្និសីទសាពតដែមនៃយុទ្ធនាការអន្តៈសូនបញ្ឈប់ការជួញដូរសត្វព្រៃនៅក្នុងខេត្តមណ្ឌលគិរីកាលពីថ្ងៃទី22ខែតុលាឆ្នាំ2022ឯកឧត្តមណេតភ្យត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យกระทรวงបរិស្ថានបានថ្លែងថាយុទ្ធនាការបញ្ឈប់ការជួញដូរសត្វព្រៃដែលជាយុទ្ធនាការទី2ក្រមឆ័ត្រនៃយុទ្ធនាការអន្តៈសូនគឺមានកគោលបំង3សំខាន់សំខាន់ក្នុងនោះគឺមានទី1 លើកទឹកចិត្តដល់ម្ចាស់ភោជនីយដ្ឋានទាំងអស់ក្នុងខេត្តមណ្ឌលគិរីចូលរួមក្នុងការប្រយុទ្ធប្រឆាំងនឹងការជួញដូរសត្វព្រៃខុសច្បាប់ដោយបញ្ឈប់ការលក់ដូរមុខមហូបដែលធ្វើពីសាច់សត្វព្រៃក្នុងភោជនីយដ្ឋានរបស់ខ្លួននិងចូលរួមផ្សព្វផ្សាយឲ្យបញ្ឈប់ការបរិភោគសាច់សត្វព្រៃទី2លើកកំពូការយល់ដឹងជាសាធារណៈនៅហានិភ័យសុខភាពពាក់ព័ន្ធនឹងការបរិភោគសាច់សត្វព្រៃ នឹងឃោសនាជំរុញឲ្យប្រជាពលរដ្ឋផ្លាស់ប្តូរផ្នត់គំនិតមិនត្រឹមត្រូវព ਿਆ ប៉ុននឹងការបរិភោគសាច់សត្វប្រៃដែលវាមិនផ្តល់ប្រយោជន៍សម្រាប់សុខភាពឬគ្មានអทธิពលអ வை បង្ហាញពីកិត្តិយសឬឋានៈក្នុងសង្គមដោយអ வை ដែលមនុស្សមួយចំនួនតូចបានគិតនឹងដើម្បីឲ្យពួកគេបញ្ឈប់ការបរិភោគសាច់សត្វប្រៃទី3ផ្សព្វផ្សាយជាសាធារណៈឲ្យបានទូលំទូលាយបន្ថែមទៀតអំពីយន្តការអនុវត្តច្បាប់របស់ខេត្តមណ្ឌលគិរី ក្រុងនោះមានក្រុមជំនួយអនុវត្តច្បាប់ចល័តប្រមទាំងសិក្ដីណែនាំនិងវិធានការនានារបស់ខេត្តពះពាន់នឹងការប្រយុទ្ធប្រឆាំងនឹងការជួញដូរសត្វព្រៃអាយដមនេតភក្ត្រាបានបន្តទៀតថារយៈពេល18ខែក្នុងឆ្នាំ2021ដល់ឆ្នាំ2022ពលគឺ12ខែក្នុងឆ្នាំ2021និងរយៈពេល6ខែក្នុងឆ្នាំ2022នេះ កំពង់អាញាធរបានបង្ក្រាបការជួញដូរសាច់សត្វប្រីរហូតដល់1353គីឡូក្រាមនៅក្នុងខេត្តមណ្ឌលគិរីដោយឡែកក្នុងរយៈពេល6ខែកន្លងមកនៅខេត្តមណ្ឌលគិរីក៏បានបង្ក្រាបការជួញដូរសាច់សត្វប្រីចំនួន235គីឡូក្រាមផងដែរអីដាម ਨੇ តភត្រាបានបញ្ជាក់បញ្ថាំថាបើរាប់ចំនួននៃការបង្ក្រាបនឹងតុបស្កាត់អាញាធរប្រពន្ធមានសកម្មភាពคล้ายៗជាមុន សកម្មភាពនេះបានធ្វើឡើងបន្ទាប់ពីការចាប់ផ្តើមអនុវត្តយុទ្ធនាការអនតៈសូនដែលក្រសួងបរិស្ថាននឹងដៃគូបានដាក់ឲ្យអនុវត្តកន្លងមករដ្ឋលេខាធិការក្រសួងបរិស្ថានក៏បានអភិវនិវឲ្យប្រជាពលរដ្ឋបញ្ជប់ការបរិភោគសាច់សត្វព្រៃប្រមទាំងអភិវនិវដល់ភូជនីធានបញ្ជប់ការលុបអសាច់សត្វព្រៃសូមកម្ចល់ព្រៃសម្រាប់សត្វព្រៃត្រូវបញ្ជប់បន្តព្រោះថា អំពើទាំងនេះខុសច្បាប់ជាទង្វើដែលសង្គមមិនទទួលស្គាល់សោះឡើយជាមួយគ្នានេះដែរបើតាមអគ្គនាយកច័ន្ទរតនាអភិបាលរងខេត្តមណ្ឌលគិរីបានបញ្ជាក់ដោយថាអញ្ញាធរបានតុបស្កាត់នឹងបម្រើការជួញដូរសត្វព្រៃយ៉ាងខ្លាំងក្លាដើម្បីថែរក្សាសត្វព្រៃនៅលើទឹកដីខេត្តមណ្ឌលគិរីឲ្យបានគង់វង្សពាក់ព័ន្ធគ្រប់ផ្នែកមិនត្រឹមតែចោទតុបស្កាត់នឹងបម្រើការជួញដូរសត្វព្រៃទេ ថែមទាំងថៃរដ្ឋាភិបាលទីចម្រោកសត្វព្រៃយ៉ាងខ្លាំងក្លាស្ទើគ្រប់ទីកន្លែងទៀតផងចំណែកឯកលោកសេងទីប្រធានអង្គការ WWF បានបញ្ជាក់ពីសារៈសំខាន់នៃយុទ្ធនាការអន្តរសូនដែលទទួលបានជោគជ័យក្នុងការคลายជាគម្រូសម្រាប់បណ្ដាប្រទេសនានាក្នុងទ្វីបអាស៊ីនិងបានលើកឡើងថាយុទ្ធនាការប្រឆាំងការចুញដូរសត្វព្រៃខុសច្បាប់គឺជាការធ្វើឲ្យសត្វព្រៃមានសวัสดิភាព នឹងប្រៃឈើដែលកម្ពុជាខិតខំប្រឹងប្រែងការពារបានល្អប្រសើរមានវັດធម៌អាស័តប្រៃបាទ